សួស្តីទាំងអស់គ្នាតោះឥឡូវយើងមកធ្វើការដូរចែកក្របតតងទៅនឹងចែក Eastern Dragon យើងដឹងហើយ Eastern Dragon ដើម្បីបានចែកហ្នឹងវាមាន C មេដល់បានណាគឺយើងត្រូវការយក item យើង C V មេដើម្បីយកធ្វើការដូរនេះ item នេះ4000ដូរបានមួយអញ្ចឹងវាស្មើនឹង4ដុំនេះមានប្រូ Facebook គាត់ឈ្មោះប្រូ Marco គាត់ដូរដោយសារគាត់ចង់ដូរមួយគូដែរប៉ុន្តែដោយសារពេលបច្ចុប្បន្នហ្នឹងគាត់អត់ទាន់រកនេះនេះគ្រប់ណាអត់ទាន់រកនេះគ្រប់អញ្ចឹងដូរបានមួយគ្រាប់សិនទេអញ្ចឹងយើងក៏យក Hero គាត់មកធ្វើការ record ហើយគ្នានេះចាំពី event 1.13 ជា E2 ដែរតលាក់ chat ឲ្យយើងដូរសាច់ថ្មីវិញតាមពិត chatEastern Dragon នេះក្នុងនគរចាស់ចាស់ណានគរចាស់ចាស់មិនជាថ្លៃប្រមាណទេមិនជាថ្លៃប្រមាណទេស៊ីស្តូនគេទុកសិននគរចាស់ចាស់ចែកហ្នឹងមិនជាថ្លៃប្រមាណទេមកគូដូចជាលំបាក់ផៃជាលំបាក់30 trade loan ឯងឬក៏25 trade loan ឯងណាប៉ុន្តែសម្រាប់មកគូនេះគឺមកគ្រាប់ចូល100ដុល្លារមកគ្រាប់ខ្ញុំគិតថ្លៃជាមធ្យមគ្រាប់អាច100ដុល្លារហើយក្នុងការដូរខ្ញុំមកជួប NPC នៅពេលចេញនេះមកតើតន់ចេញទៀតសារ variance របស់ទីនេះ NPC អញ្ចឹងយើងប្រើ800ដូរបានអាសត្វនេះមួយប៉ុន្តែសត្វហ្នឹងចង់និយាយថាជីបានតលុយទេហើយយើងម្នាក់មានលុយគេយក800របស់ចោលអានេះបោះចោលដូរសត្វហ្នឹងតែវិញខ្ញុំវិញអត់ទេវិញខ្ញុំមានខ្ញុំដូរយកដរអូខេហើយ Jet Glory ថា2គ្រាប់ទេដូរបាន1ណា2000ដូរបាន1អញ្ចឹងចែកមួយគ្រាប់ដូរបាននេះ2គ្រាប់អញ្ចឹងរៀងវេទនាបន្តិចមកខ្ញុំវិញខ្ញុំចង់បានចែកនេះមកគូប៉ុន្តែដោយសាររៀងស្ទើរលុយអញ្ចឹងណាយើងអត់មានដូចគេអូខេមានទុកចោលហេរ៉ូហើយចំពោះចែករិភានេះវិញគឺ event ចាស់មានហើយមួយល្បាក់អាចជា10ដុល្លារណាប៉ុន្តែ event នេះ GM ទម្លាក់មកគឺ4000ដុល្លារស្មើនឹង100ដុល្លារដែរអញ្ចឹងវាថ្លៃលើសពីសមត្ថភាពដែលយើងគួរទៅមិនគួរប្រើវាណាហើយចែកនេះជាចែក Eastern Dragon ជាធម្មតាគ្រប់ប៉ាក់ទាំងអស់ប៉ាក់ដែលវៃពីចឹងពាក់នោះគឺតាន់ហើយវៃឈឺពាក់ចែកណាហើយនេះចែក DIP នេះគឺចែកសម្រាប់ BA នេះចែកនេះគឺសម្រាប់ Isaac ណា Isaac គេត្រូវការប្រើចែកហ្នឹងហើយចែកគេទូទៅឲ្យប៉ាក់អីក៏ប្រើបានដែរណាប្រហែលវៃតាន់រងនៃ Medicine 5% នោះបានអត់5ទៀតប៉ុន្តែរសារអានេះគេអត់ចូលអត់ត្រូវការប្រើហ្នឹងឯងប៉ុន្តែអ្នកនរគ្នាគុណសម្បត្តិគុណវិបត្តិវាមានណាចែកនេះយើងអាចត្រេតទៅណាក៏បានដែរប៉ុន្តែចែកនេះពេលដែលយើងទិញហីគឺអត់អាចត្រេតទៅណាបានទេបើ player យើងទិញណា hero ហ្នឹងគឺនៅតែ hero ហ្នឹងទេអញ្ចឹង hero ផ្សេងអត់អាចត្រេតឲ្យ hero ផ្សេងប្រើបានទេបើយើងចង់ត្រេតវាតែយើងប្រើឆាំត្រេតហើយឆាំត្រេតហ្នឹងតម្លៃវាថ្លៃដែរដូចជាឆាំហ្នឹងមួយ300 7 point ឆាំមួយឯ300ហ្នឹង400ទៅផ្លិចតម្លៃបានដែរអូខេតែខ្ញុំស្រឡាញ់ចារិភាហើយចែកនេះតែប្រហែលប្រមាណអ្នកនេះទៀតអានេះស្រឡាញ់ចេះស្រឡាញ់តែស្ទើរលុយអូខេអញ្ចឹងអត្ថប្រយោជន៍វាដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងមានន័យថាអាចែកនេះយើង cannot trade ព្រោះនេះយើង trade បានយើងត្រូវដាក់លក់បានអញ្ចឹងណាព្រោះនេះយើងដាក់លក់បាននិយាយតែដូច glory ណា glory ក៏វា cannot trade ដែរនិយាយទៅណាប៉ុន្តែខ្ញុំអត់អាចសារឲ្យតែ glory អាចទិញឆាំ trade បានអត់គឺខ្ញុំអត់អាចសារឯណាប៉ុន្តែពួកនេះគឺយើងប្រើឆាំដើម្បីធ្វើការត្រេតបានណានេះអូខេតោះដល់យើង start ដូរបស់គ្នាស្អាតដែរវា100ដុល្លារមកគ្រាប់វាមិនសូវខុសគ្នាជាមួយនឹងចែកកាបាននេះ expert 4% តែគាត់ថាវាតាន់នឹងចែកកាវាបានបូក attach នឹងអូខេតោះ let's go check 1400 cannot change ចុះអានេះវាឲ្យដាក់បានតែ4999ទេណាដល់ពេលឲ្យដាក់4999វាថាគ្រប់ឆ្លើយយើងអូខេចាំទេដាក់ក្រោមអញ្ចឹងអូខេតោះទៅ
anh bị ăn cướp Mister nhưng cái thằng mặt đông bốn cái bốn là nó bộ vô mà đã bắt click chẳng mà lại bên miền nào đó nè là nào là con cái lấy sân này chẳng đó Pro Marco Vichain Eastern Dragon Pin Shop đấy chẳng như mà mới bao nhiêu mới có việc ở này thì này chẳng mà mặt cướp em này anh ấy nhầm rước cái game mình đấy. Ok chẳng đố một phần đấy đố bàn mặc crop bắt bàn tay mặc crop mình mà rồi là đó all brother and sister để xin được cái này ok hay xong đã còn bao giờ hero nâng tích sao lại sao lại mơ bí mình còn bảy ok chỗ này. Ok, à con brother and sister để bạn cho mở video này. Hay à con nên ông thì support cho channel Razer Gaming đối với page Razer Gaming của con. À con bye bye.